OK សួស្តីអ្នកទាំងអស់គ្នានៅថ្ងៃទី11ខែ11ឆ្នាំ2025 OK ឥឡូវ admin មកមើលថាតើenergy នៅថ្ងៃហ្នឹងអ្នកទាំងអស់គ្នាមាន energy របៀបម៉េចណាហ្នឹងហើយ update current energy របស់អ្នកទាំងអស់គ្នាតិចមើល admin ខ្ញុំធ្វើធ្វើកានេះណាដើម្បីupdate ថាមពលរបស់អ្នកទាំងអស់គ្នានៅក្នុងថ្ងៃ11ខែ11 2025ហើយវីដេអូនេះអត់មានការប្រកាន់ភេទឬក៏ពេលវេលាកំណត់ទេតែបើសិនជាឃើញនៅក្នុងថ្ងៃនេះគឺពិសេសតែម្ដងណាហ្នឹងហើយ OK ហើយអត់មាននឹងបើកតែ11ស្លឹកទេដើម្បីបញ្ជាក់ជាមួយនឹងថ្ងៃ11ខែ11ក៏ដូចជាលេខ11 11ដែលអ្នកទាំងគ្នាចំណាំឃើញអញ្ចឹងណាមិនថានៅក្នុងទូរស័ព្ទជាម៉ោងឬក៏ជានៅលើផ្លាកឬក៏លើសភៅលើអីមួយអញ្ចឹងណាហ្នឹងហើយសម្រាប់លេខដែលឃើញនឹងអាចជាផ្លាកលេខឡានលេខម៉ូតូឬក៏អីប៉ាណូអីចឹងទៅឬក៏នៅកន្លែងណាមួយដែលអ្នកទាំងគ្នានឹងឃើញអញ្ចឹងណាហ្នឹងហើយ OK តោះអញ្ចឹងមកមើលតើឥឡូវហ្នឹងអ្នកទាំងគ្នាមានថាមពលរបៀបម៉េច OK admin នឹងបើកតែលើស្លឹកទេថាមពលបច្ចុប្បន្នរបស់អ្នកទាំងគ្នាក្នុងពេលឥឡូវហ្នឹងណា Thank you, Spirit. ហុប OK, thank you. The Wheel of Fortune. Okay. Thank you, Spirit. តើថាមពលអ្នកទាំងគ្នាណាឥឡូវហ្នឹងមិនដែរ OK នៅសល់5ស្លឹកទៀត OK នៅសល់3ស្លឹកទៀត Thank you, Spirit. OK សូមយកបាតកែមួយ Eight of Wands. Okay, thank you, Spirit. OK សូមសេសិនអ្នកនរគ្នាអាចសារទៅមកបានណាបើសិនជាខ្ជិលចាំជាមួយនឹងកាតារ៉ុតនេះ OK OK អានេះ admin នឹងបើកបន្តទៀតចឹងណាបីស្លឹកទៀត OK ដោយសារកន្លែងពេញហើយអត់អាចដាក់បានទេតោះឥឡូវយើងមកមើលពីថាមពលអ្នកនរគ្នានៅពេលបច្ចុប្បន្ននេះណាឬក៏នៅពេលដែលអ្នកនរគ្នារកវីដេអូនេះឃើញគឺជាថាមពលនៅពេលហ្នឹងណាព្រោះថារការអត់មានការកំណត់ពេលវេលាឬក៏ភេទទេអញ្ចឹងអ្នកនរគ្នាអាចរៀនកាត់នៃយល់ដូចខ្លួនឯងអញ្ចឹងណា OK បើនិយាយជារួមសង្ខេបគឺល្អព្រោះវាមានផលិត The Wheel of Fortune ហើយ Eight of Wands ទៀតជាមួយបាតកាតមិញណាបានន័យថាកងចក្រវាសនាអ្នកនរគ្នាកំពុងតែផ្លាស់ប្ដូរណានឹងហើយរឿងល្អៗនឹងចូលមកក្នុងឆាកជីវិតអ្នកនរគ្នាដោយនឹកស្មានមិនដល់ហើយក្នុងរយៈពេលលឿនទៀតណាហ្នឹងហើយអានឹងបើនិយាយជារួម OK អញ្ចឹងអាចនឹងតាក់ទងជាមួយនឹងការការងារឬក៏ត្រាក់តំណងគឺនឹងចូលមកឡើងលឿនហើយផ្លាស់ប្ដូរជោគវាសនាអ្នកនរគ្នាបើសិនជាឥឡូវហ្នឹងជួបរឿងមិនល្អបន្តិចទៀតនឹងល្អជាងនឹងតែបើសិនជាឥឡូវហ្នឹងជួបរឿងល្អហើយបន្តិចទៀតគឺនឹងមានរឿងល្អជាងនឹងតទៅទៀតណាបានន័យថាដំណឹងល្អៗនឹងចូលមកក្នុងរយៈពេលដ៏ខ្លីឬក៏ក្នុងរយៈពេលយ៉ាងលឿនណា OK តោះឥឡូវយើងមើលតាមស្លឹកកាត់នីមួយៗវិញជាមួយនឹងNine of Wands, Ten of Cups, The Wheel of Fortune, Three of Pentacles, The Empress, okay, The Tower, Eight of Wands, Seven of Wands. OK ហ្នឹងហើយនៅក្នុងនេះអាចថាអ្នកទាំងគ្នាឥឡូវហ្នឹងមានភាពហត់នឿយឬក៏កំពុងតែជំនះឧបសគ្គកំពុងតែកើតឡើងអញ្ចឹងណាឬក៏អ្នកខ្លះគាត់មានបញ្ហានៅកន្លែងធ្វើការឬក៏តាក់ទងជាមួយមុខរបររកស៊ីគាត់ឬក៏តំណងហ្នឹងកំពុងតែតស៊ូណាហ្នឹងហើយអាចថាមានភាពហត់នឿយទាំងផ្លូវកាយទាំងផ្លូវចិត្តអញ្ចឹងណាទទួលបន្ទុកច្រើននៅក្នុងឆាកជីវិតប៉ុន្តែអ្នកនរគ្នាអត់បោះបង់ទេតែងតែព្យាយាមតស៊ូទៅមុខអញ្ចឹងទៅ។ បន្តិចទៀតអ្នកទាំងអស់គ្នានឹងទទួលបានអនាគតមួយដែលល្អហើយក៏មានគូដែលដូចថាដែលមានភាពសុខដុមរមនាជាមួយគ្នាអញ្ចឹងណា Ten of Cup នេះណាហើយបានន័យថាម្នាក់ហ្នឹងចូលមកផ្លាស់ប្ដូរជោគវាសនារបស់អ្នកទាំងអស់គ្នាឬក៏អ្នកទាំងពីរនៅពេលដែលចាប់ដៃគ្នាទៅគឺនឹងមានជីវភាពធូរធារហើយមានភាពសម្បូរសប្បាយជាមួយគ្នាអញ្ចឹងណាហើយនឹងមានភាពសុខដុមរមនាជាមួយគ្នា okay អញ្ចឹងបានន័យថាថាមពលបច្ចុប្បន្នហ្នឹងអ្នកទាំងអស់គ្នាអាចនឹងកំពុងតែព្យាយាមទប់លំនឹងខ្លួនឯងព្យាយាមជំនះឧបសគ្គដែលក៏កំពុងតែកើតឡើងនៅក្នុងឆាកជីវិតអ្នកទាំងអស់គ្នាអញ្ចឹងណាប៉ុន្តែនៅពេលបន្តិចទៀតអ្នកទាំងអស់គ្នានឹងអាចយកឈ្នះវាបានហើយទទួលបានរឿងល្អៗនៅក្នុងឆាកជីវិតមិនថាជាតំណងមិត្តភាពក៏មានមនុស្សចង់ចូលមកសហការអាចថាមិត្តរួមក្រុមការងារហ្នឹងចូលមកជួយអ្នកទាំងអស់គ្នានិងមួយទៀតគឺមានមនុស្សចង់ចូលមករកស៊ីជាមួយអ្នកទាំងអស់គ្នាអញ្ចឹងណាឬក៏បណ្ដាក់ទុនជាមួយអ្នកទាំងអស់គ្នាអញ្ចឹង energy បច្ចុប្បន្នរបស់អ្នកទាំងអស់គ្នាឥឡូវហ្នឹងគឺអ្នកទាំងអស់គ្នាអាចនឹងមានភាពហត់នឿយកំពុងតែទប់ស្កាត់នៅអ្វីដែលកំពុងតែកើតឡើងឬក៏ព្យាយាមជំនះឧបសគ្គហ្នឹងដើម្បីឲ្យមើលឃើញថ្ងៃរះត្រជាក់ចង់នៅថ្ងៃអនាគតអញ្ចឹងណាប៉ុន្តែបន្តិចទៀតនឹងមានមនុស្សចូលមកបោះដៃជួយអ្នកទាំងអស់គ្នាអាចជាដៃគូសហការឬក៏ក្រុមការងារហ្នឹងអាចជានៅកន្លែងធ្វើការឬក៏មិត្តភ័ក្តិចូលមកប្រកួតរកស៊ី business អញ្ចឹងណាហ្នឹងហើយដែលធ្វើឲ្យអ្នកទាំងអស់គ្នាកាន់តែមានភាពរីកចម្រើនជាងមុនទេអញ្ចឹងអ្នកដែលចូលមកសហការបន្តិចទៀតហ្នឹងគឺជាដៃគូដែលល្អមិនថាជាស្នេហាឬក៏មិត្តភាពឬក៏មិត្តរួមក្រុមទេណាហ្នឹងហើយបន្ទាប់ពីអ្នកទាំងអស់គ្នាព្យាយាមជំនះទៅមុខទៀតហើយអ្នកទាំងអស់គ្នាគឺជាមនុស្សមួយដែលមានទឹកចិត្តទូលំទូលាយមែនតើណា The Empress នេះមនុស្សដែលចក្រវាលស្រឡាញ់ហើយក៏ជាមនុស្សដែលជាទីស្រឡាញ់រាប់អានពីមនុស្សទូទៅដែរអញ្ចឹងណានឹងហើយហើយមានមនុស្សស្រឡាញ់ចង់បានអ្នកទាំងអស់គ្នាច្រើនមែនទែននឹងគ្រប់ឲ្យតម្លៃហើយសម្រាប់អ្នកខ្លះដែលគាត់មានបំណងចង់មានកូនអាចនឹងមានដំណងមានកូនណាជាមួយនឹងការ Empress នេះដែរហើយ The Tower Moment នេះបានន័យថាអ្នកទាំងអស់គ្នាមួយចំនួនអាចកំពុងតែរង្គួនអង្គើនៅកន្លែងធ្វើការឬក៏តាក់ទងឬក៏មុខរបររកស៊ីណាអាចនឹងមានការផ្លាស់ប្ដូរប៉ុន្តែមិនបាច់បារម្ភទេគឺផ្លាស់ប្ដូរដើម្បីល្អជាងមុនទេណាហ្នឹងហើយហើយជាមួយនឹង Eight of Wands ហើយនឹង Seven of Wands នេះគឺអ្នកទាំងអស់គ្នាអាចនឹងព្យាយាមជំនះឧបសគ្គឲ្យឆ្លាតជាងមុនចេះដឹងជាងមុនអញ្ចឹងណាបានន័យថាផ្លូវញៀនហ្នឹងកំពុងតែប្រាប់អ្នកទាំងអស់គ្នាពីអ្វីមួយដែលអ្នកទាំងអស់គ្នាត្រូវតែដឹងនេះនេះឃើញមានរូបនេះហើយជាមួយនឹងត្បូងនេះហ្នឹងហើយពលឺតកតងជាមួយចិត្តញៀនណាឬក៏ spirit ហ្នឹងនៅតាមជួយថែសារអ្នកទាំងអស់គ្នាទេអញ្ចឹងកុំភ្លេចនឹកគុណគាត់សែនឧទ្ទិសជូនគាត់ផងណាហ្នឹងហើយបានន័យថាអ្នកទាំងអស់គ្នាមានអ្នកតាមថែសារហើយគាត់តែងតែនៅ ជួយគ្រប់គ្រងការពីអ្នកទាំងអស់គ្នាមិនថាអ្នកទាំងអស់គ្នាជួបអ្វីគឺគាត់នៅតែជួយការពារអ្នកទាំងអស់គ្នាអញ្ចឹងណាប៉ុន្តែកុំភ្លេចសែនឧទ្ទិសជូនឲ្យគាត់ផងណានឹងហើយព្រោះគាត់នៅការពារអ្នកទាំងអស់គ្នាជាប់ជានិច្ចអាចថាជា spirit នៅផ្ទះអ្នកទាំងអស់គ្នាឬក៏ ancestor អ្នកតាមថែសារអ្នកទាំងអស់គ្នានៅផ្ទះហ្នឹងណានឹងហើយដែលគាត់ថែហើយតែងតែប្រាប់អ្នកទាំងអស់គ្នាដឹងពីអ្វីមួយដែលត្រូវដឹងឬក៏កើតឡើងនៅថ្ងៃអនាគតចឹងណាអ្នកខ្លះអាចនឹងមានញៀនខ្លាំងដឹងតាមអារម្មណ៍ឬក៏តាមយល់សប្តិអីចឹងទៅហ្នឹងហើយហើយអ្នកទាំងអស់គ្នាអាចនឹងព្យាយាមសមាធិនិងព្យាយាមទប់លំនឹងខ្លួនឯងដែរអញ្ចឹងណាហើយក៏កាត់ផ្ដាច់មនុស្សអវិជ្ជមានហ្នឹងចេញពីក្នុងឆាកជីវិតអ្នកទាំងអស់គ្នាដែរសម្រាប់ energy នេះគឺអ្នកទាំងអស់គ្នាឡើងខ្វល់ជាមួយនឹងមនុស្សអតីតកាលណាដែលនាំរឿងមិនបានការឬក៏រឿងអវិជ្ជមានឬក៏មនុស្ស toxic ហ្នឹងចេញពីឆាកជីវិតអ្នកទាំងអស់គ្នាហើយ okay ហើយជាមួយកាតបីស្លាប់បន្តទៀត okay Six of Wands, The Star, Nine of Cup ហើយនេះគឺបាទការទេប៉ុន្តែបើបើកនេះទៀតវាទៅជា12ស្លឹកណាហ្នឹងហើយដែលមានថាមានឱកាសមកឡើងលឿនហ្នឹងណាអញ្ចឹងស្លឹកកាតគឺល្អមែនតើ energy បច្ចុប្បន្នមកអ្នកទាំងនេះគឺល្អអានេះបានន័យថាភាពជោគជ័យកំពុងតែរងចាំអ្នកទាំងគ្នាអញ្ចឹងព្យាយាមជំនះទៅមុខទៀតទៅហើយអាចនឹងមានភាពល្បីល្បាញលេចធ្លោណាបានន័យថាអ្នកមួយចំនួនបើគាត់ជាអ្នកដកបៀថារ៉ូដូច admin ឬក៏ជាអ្នកធ្វើការខាងបណ្ដាញសង្គមឬក៏មិនថាការងារឬក៏មុខរបររកស៊ីទេគឺនឹងមានភាពលេចធ្លោល្បីល្បាញហើយមានគេទទួលស្គាល់គ្រប់កោតសរសើរអ្នកទាំងគ្នាច្រើនមែនតើណាហើយនឹងទទួលបានជោគជ័យបើការងារអាចនឹងមានមេ promote លើឡើងតំណែងអញ្ចឹងទៅហើយបើអ្នករកស៊ីគឺកាន់តែទទួលបានអតិថិជនច្រើនហើយមានចំណូលច្រើនអញ្ចឹងណានឹងហើយបើអ្នកបុគ្គល social media វិញគឺទទួលបានការគ្រប់គ្រងមាន fan ស្រឡាញ់គ្រប់គ្រងច្រើនមែនតើ okay ជាមួយ Nine of Cup នេះគឺមានមនុស្សលួចស្រឡាញ់អ្នកទាំងគ្នាហើយក៏ចង់សារភាពដែរណាហ្នឹងហើយ okay អញ្ចឹងឃើញដល់ហើយសម្រាប់ energy បច្ចុប្បន្នហ្នឹងគឺល្អមែនតើព្យាយាមទប់លំនឹងខ្លួនឯងកាត់ផ្ដាច់មនុស្សអវិជ្ជមានចេញថ្ងៃកំពុងតែរះរងចាំអ្នកទាំងគ្នា។ គឺភាពជោគជ័យភាពមានបានភាពល្បីល្បាញហើយនឹងក្តីស្រឡាញ់កំពុងតែរងចាំអ្នកទាំងអស់គ្នាណា OK ឃើញតែអស់ហើយសម្រាប់សារនេះអរគុណអ្នកទាំងអស់គ្នាដែលតែងតែគ្រប់គ្រង admin ក៏ដូចជាការទិញអីវ៉ាន់នៅក្នុង page Wisdom Online Shop ការកក់មើលថរផ្ទាល់និងការ follow និង subscribe នៅក្នុង YouTube Channel ហើយខ្សែដៃមាន stock ច្រើនមែនតែនចែកផ្ដាំមកថាចឹងណាកុំភ្លេចជួយ support page admin និង page ចែផងហើយជួយ repost និងជួយ like share comment ផងជួបគ្នានៅវីដេអូក្រោយទៀត។ Bye bye.